សួស្តីអ្នកនាងថ្ងៃហ្នឹងមានវីដេអូថ្មីហើយវីដេអូហ្នឹងគឺតាក់ទងជាមួយPC មួយនេះយើងឃើញរីបាយនិយាយទៅខ្ញុំប្រមូលបានពួក component សេរីចាស់ CPU Core i3 ចំនួនទី3ហើយ motherboard នេះក៏ពួក motherboard ដែរ brand Acer ហ្នឹងហើយអញ្ចឹងវីដេអូមែនហ្នឹងគឺខ្ញុំចង់បង្ហាញតទៅជាមួយនឹង PC ចំនួនចាស់ហើយយើងរៀបវាសាថ្មីបន្តមកយើង test តទៅជាមួយនឹងលេង game ហើយដំបូងនេះខ្ញុំត្រូវ test ហ្នឹងគឺខ្ញុំនឹងដាក់ 105TI កំហា 1GB ហើយបន្តមកយើងនឹង test តទៅជាមួយនឹង PC spec series ចាស់នេះហើយតោះឥឡូវខ្ញុំបង្ហាញ component នីមួយៗមកបន្តិចអូខេនេះនេះយើងឃើញហ៎នេះគឺ CPU Core i3 ចំនួនទី3 3220អានេះក្នុងវីដេអូនេះខ្ញុំបានបង្ហាញពេលដែលខ្ញុំបោះជួយតែព្រោះឲ្យខ្ញុំយកអានេះពីម្ចាស់ដើមមកគឺសិតតែដីហ្មងគាត់ប្រើផាជាយូរឆ្នាំនិយាយទៅគាត់ប្រើយូរអញ្ចឹងទៅវាដីច្រើនណាស់អញ្ចឹងទៅខ្ញុំបោះជួយតែអានេះវិញឡើងធ្វើមកផាសហ្នឹងគឺវាឡើងស្ងួតហ្មងស្ងួតចេះអញ្ចឹងតែខ្ញុំជូតអានេះខ្ញុំជូតឡើងស្អាតទៅនេះញ៉េមើលម្ដងទៀតអ่ะនេះខ្ញុំជូតឡើងស្អាតហើយដូចគ្នាដែរអានេះគឺ motherboard នេះគឺ Acer ទេហើយ yes នេះដូចគ្នាយើងបានឃើញណាអញ្ចឹង motherboard នេះខ្ញុំក៏បោះជូតទៀងស្អាតដែរហើយ motherboard នេះមាន slot RAM 4ហើយនេះខ្ញុំយកអាជ័រដែលខ្ញុំនៅសល់នេះយកមកបិទព្រួយខ្លាចយើងបោះជូតទៅវាប៉ះអាជើង CPU នោះវាអីហ្នឹងបាច់ខូចបាត់ហើយ yes អានេះរបស់លេងថ្មីសម្រាប់យកមក test performance តោះហើយអានេះ RAM DDR3 4G មាន2ដើមអានេះបោះម្ចាស់ដើមមកគឺគេមាន2ដើម 4G 2ដើមវា 8G ហើយខ្ញុំដូរ cooler ដែលថា cooler just deep cool ហ្នឹងគឺដីនៅក្នុងកង្ហារហ្នឹងឡើងពេញហ្នឹងហ្មងអញ្ចឹងខ្ញុំអាហ្នឹងខ្ញុំអត់យកទេហើយខ្ញុំដាក់ cooler ថ្មីហើយខ្ញុំឃើញអានេះ network card នេះវាយើងឃើញហ្នឹង network card ណាអឺនេះមកពីដើមមកគេដាក់អាហ្នឹងមកមួយអញ្ចឹងខ្ញុំគិតថាប្រហែលជា port network នៅលើ board ហ្នឹងវាមានបញ្ហាអញ្ចឹងវាប្រើ network card បន្ថែមអញ្ចឹងណាតែហ្នឹងអត់អីទេព្រោះយើងអាចប្រើ USB Wi-Fi បានអូខេអានេះ IOC របស់វាពណ៌ឡើងចម្រុះពណ៌អូខេឥឡូវយើងចាប់ផ្ដើមទៅរៀបចំ PC នេះហើយtest performance របស់វាតោះ let's go
This nigga must got the baby dick. Yeah, and all this shit paid for with bad credit. Come to daddy. Hey, remember we gotta be careful with these rides, homie. The Simeon ain't about to drop my pay again. Homie, man, if you need some bread, I can hook you up with JB's tow truck. Good aim. Now, according to the local home security provider, the house is equipped with multiple cameras placed around the perimeter. I suggest you get rid of them, 47. Thế nên ngay ở phần dân thì mình PC mới nâng nhóm bán test game P cứ GTA hay là Hitman Hitman là chỉ Hitman P hay nâng ngay được nâng video để nhóm bán đạn trắng ấy GTA P để nhóm bán clan lươn rồi gọi dương giả rốn dương chí ấy lươn frame với hiểu thật liệt tại bởi sân thì dương ta hay việc activity dương slow và nâng sợ ấy bây giờ hiện trọc RAM này và tới chi thể hiện si performance và bây lên game Hitman đi ở game Hitman đi được xa ấy ở activity hiện slow chẳng dễ tha dư lại cái này đa đọc khoảng mùi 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 chẳng tới RAM đi có những học sắp pinh nên rõ ràng vì ở trọc á hay tại tao mùi sẽ cho nạp hiện ấy có khơi như là anh ấy là sao nhưng đã khéo không tại bố nhưng mà đã không khán đài và đây nhưng cần hai nhưng chẳng ở tay nó khéo ở trên sân giống thế này nó ngày chẳng tới sẽ tan học kia với hiện cô anh đang ở tôi cho bạn sao nhưng đã nơi khéo ok nó ngày ở xem video nó cứ
ខ្ញុំតែហ្គេមពីរសិនដែលសារហ្គេម PUBG ជាមួយ Fortnite នេះខ្ញុំត្រូវអាប់ដេតហើយដាក់ដូចសារថ្មីអញ្ចឹងអញ្ចឹងចំណាយពេលយូរដែរហើយតាក់ទងជាមួយនឹងកុំព្យូទ័រមួយនេះគឺ CPU Core i3 ចំនួនទី3ហើយ motherboard Acer វា support ជាមួយនឹង CPU នឹងជាមួយនឹង RAM DDR3 4GB ពីដើមអញ្ចឹងវា 8GB ហើយខ្ញុំគាត់ថាថែម cooler K3 ពីលើអញ្ចឹងណាអូខេនឹងហើយវីដេអូនោះប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់អ្នកតាមដានវីដេអូខ្ញុំហើយបើសិនជាចូលចិត្តអាចចុច like ហើយ subscribe ផងនៅខាងក្រោមដាក់កណ្ដឹងផងអូខេអរគុណច្រើនបាយបាយ